ប្តីថ្ងៃនេះចង់ណែនាំអ្នកនរគ្នាទៅទស្សនាផ្លូវធ្វើដំណើរទៅកាន់ស្រះដំរីហើយនេះផ្លូវយើងចេញពីក្រុងទៅជិះម៉ូតូ2នាក់ហើយនេះឡើងដល់លើពាក់កណ្ដាលភ្នំហើយខែវស្សារៀងល្អិលតិចអ្នកនរគ្នាត្រូវតែប្រុងប្រយ័ត្នឲ្យបានច្រើនបើអញ្ចឹងទេនឹងរេរ៉ាហើយល្អិលខ្លាំងណាស់ផ្លូវនេះហើយនេះខ្ញុំឡើងមកដល់ផ្លូវវត្តកាច់មកហើយស្អាថ្មហើយទឹកអញ្ចឹងម៉ូតូទៀបទៀបក៏យើងប្រុងប្រយ័ត្នតែម៉ូតូខ្ញុំរៀងខ្ពស់អាចជិះទៅបានតែនេះមិនទាន់បាន50%នៃផ្លូវទេហើយទៅពេលថ្ងៃក្តៅណាស់គិតថាអត់ភ្លៀងទេមិនអីទេនេះកាត់អូផ្លូវគឺអញ្ចឹងអ្នកនរគ្នាមើលទៅហើយមានផ្លូវខ្លះក៏វាក្លុកជ្រៅដែរទឹកហូរពីលើភ្នំហូរពីស្វាយលើមកនេះផ្លូវគឺផ្លូវបែបអញ្ចឹងអ្នកនរគ្នាបើសិនជាអ្នកទាំងអស់គ្នាទៅយើងត្រូវទៅសួរនៅផ្ទះប្រជាជនតែនៅក្នុងភូមិហ្នឹងណាបើយើងអត់សួរទេយើងនឹងពិបាកនឹងរកផ្លូវដូចខ្ញុំអញ្ចឹងខ្ញុំទៅលើកទី1គឺពិបាករកផ្លូវមែនតើហើយនេះសត្វឆ្កែអត់មានអ្នកសួរទេមកដល់ផ្លូវទៅស្រះដំរីគឺមានអ្នកសួរទេឃើញសត្វឆ្កែមួយហ្នឹងនេះដល់ផ្លូវកន្លែងផ្លាកដាក់តែខ្ញុំអត់បានថតផ្លាកហ្នឹងទេព្រោះបញ្ញាពេកហ៎ឃ្លានបាយពេកហើយឆ្ងាយត្រង់ដែរហើយនេះផ្លូវយើងដាក់ម៉ូតូកន្លែងហ្នឹងព្រោះយើងជិះម៉ូតូអត់កើតទេអញ្ចឹងពីផ្លាកហ្នឹងទៅលើកន្លែងរូបចម្លាក់ហ្នឹងស្រះកន្លែងស្រះម្រៃហ្នឹងគឺចម្ងាយប្រហែលជាយើងដើរប្រហែលជា1គីឡូដូចជា1គីឡូជាងព្រោះម៉ូតូខ្ញុំដាក់ក្រោមនេះផ្លូវយើងដើរឡើងអញ្ចឹងណាតែដើរមួយផ្លែដែរហ្នឹងតែគាត់ថាយើងបញ្ញាប់នេះយើងដើរកាលហ្នឹងដើរទៅក៏យើងមិនបានស្គាល់ផ្លូវអីច្បាស់ដែរព្រោះដើរព្រៃអញ្ចឹងណាក្នុងព្រៃផ្លូវទូចទូចអញ្ចឹងណាហើយល្អិលដែរហ្នឹងផ្លូវនេះអត់មានភ្លៀងណាក្តៅព្រោះមេអត់ទាន់ភ្លៀងទេនេះផ្លូវយើងឡើងអញ្ចឹងហើយហេវបាយផងអីផងដើរអត់ចង់ធ្វើមុខទេអានេះយើងដើរកន្លែងនេះប្រហែលជាចិត្តដល់ហើយចិត្តដល់កន្លែងផ្សារបុរាណយើងកន្លែងដំរីហ្នឹងហើយនេះខ្ញុំយកកាមេរ៉ាទៅថតរូបលេងណាហើយគឺផ្លូវបែបចឹងអានេះបើសិនជាយើងជិះម៉ូតូយើងជិះម៉ូតូរបៀបម៉ូតូលេខម៉ូតូអីយើងអាចជិះបានទៅដល់ខាងក្នុងប្រាសាទបដ ாய் អញ្ចឹងណាតែខ្ញុំជិះម៉ូតូអូតូមកដាក់បានខាងក្រោមទេឲ្យហ៊ានជិះមកដល់លើនេះទេហើយព្រោះយើងដើរទៅគិតថាវាស្រួលជាងម៉ូតូដាក់ក្រោមហ្នឹងចាក់សកផងដាក់កន្លែងខ្ញុំដាក់កន្លែងផ្លាកអំបែកទៅវត្តព្រះក្រាស្រះដំរីខ្ញុំដាក់កន្លែងផ្លាកហ្នឹងចោលពួកបញ្ញាប់ដែរហ្នឹងព្រោះឃើញមេឃវាអត់ស្រួលដែររកភ្លៀងរកអីដែរអញ្ចឹងណាក៏បញ្ញាប់ទៅវិញបញ្ញាប់ទៅផ្ទះវិញខ្លាចលោវាសើមអញ្ចឹងព្រោះយកបានយកអាវភ្លៀងមកទេបើអ្នកនរគ្នាទៅខែផ្សាយស្គូស្គូអាវភ្លៀងដាក់តាមខ្លួនផងអីក៏ណាបត់សល់លើកទី1សម្រាប់ទៅលេងស្រះអំរីហ្នឹងនេះយើងដើរទៅតាមផ្លូវដើរហ្វួរគេព្រោះខ្លាចវែងដែរព្រោះដើរទៅយើងអត់ដឹងថាគោលដៅគេមានដាក់ផ្លាកដាក់អីទេដល់កន្លែងដែលយើងដាក់ម៉ូតូហ្នឹងនេះទេសភាពដែលតាមផ្លូវស្អាតមែនតើហ្មងខៀវខ្ចីទៅខែផ្សារណាហើយឃើញផ្កាប្លែកប្លែកស្លឹកឈើឲ្យប្លែកប្លែកហើយស្លែដោះពេញហ្នឹងតែយើងមិនអត់ដែលឃើញពីមុនអញ្ចឹងណាផ្កាហ្នឹងវានៅក្នុងព្រៃជ្រៅដែរលើកពូភ្នំកន្លែងអញ្ចឹងណានេះមានស្ពានដាក់ពួកកន្លែងប្រហែលជាទឹកភ្លៀងខ្លាំងទឹកលិចណាចាំមើលអ្នកទាំងអស់គ្នាបានឃើញវីដេអូនៅចុងវីដេអូបានដឹងថាសភាពការហ្នឹងរេរ៉ាបណ្ណាព្រោះនេះយើងអត់ទាន់ភ្លៀងទេណាគ្រាន់តែប៉ុណ្្នឹងយើងដើរទៅណាបើមកចេះវាយើងមកបានគ្នាច្រើនចាប់ពី3នាក់ឡើងឬមួយក៏2នាក់ឡើងហ្នឹងក៏ល្អដែរព្រោះកន្លែងនេះអានេះខ្ញុំរកគាត់ក៏ដើរទៅនោះគេបិទផ្លូវដើមឈើបាក់ហើយយើងក៏យើងដើរវៀងមកតាមនេះយើងដើរវៀងតាមនេះខ្ញុំគាត់ស្គាល់ថាដើរវៀងហ្នឹងទៅណាដែរចេះដើរបថុយទៅណាហើយក៏ដើរចូលទៅមើលទៅហើយមកដល់មកក៏ទៅមុខទៀតនេះឃើញដើមឈើស្អាតចម្លែកអីស្លែដោះពេញហ្នឹងមើលទៅដូចប្លែកទៅនេះផ្សិតព្រៃអត់ដឹងថាផ្សិតអីទេស្គាល់ទេនេះដែលខ្ញុំនិយាយដើមផ្កាយហ្នឹងដោះស្លែហ្នឹងកន្លែងថ្មហ្នឹងមើលទៅស្អាតមែនតើហ្មងម្នាក់សម្រាប់អ្នកដែលជួយចិត្តដើរទស្សនាបែបដើរព្រៃទេនេះកន្លែងនេះខ្ញុំដើរមកអត់ដឹងថាក្នុងនោះមានផ្សារទេឃើញលបងស្មានថាផ្ទះគេអញ្ចឹងណាហើយក៏យើងអត់បានចាប់អារម្មណ៍ដែរឡៃមើលទៅដីអញ្ចឹងណាខ្លាចលលអិលព្រោះកន្លែងនោះវារៀងថុកដល់ មកមើលអូមកដល់កន្លែងស្រះអំរីហ្នឹងស្អាតមែនតើទៅលើកទី1ហើយយើងទៅប៉ះខែភាសាអូពិតជាស្អាតមែនតើសូមសរសើរមែនហើយកំពុងមកមើលមើលរាប់ប្លង់ថតរូបលេងអញ្ចឹងណាហើយគាត់ខាងនេះគាត់ក៏ទៅសួរខាងបុគ្គលិកអាជ្ញាធរអប្សរាហ្នឹងគាត់ធ្វើការហ្នឹងសួរថាមានផ្លូវអីអត់នេះកន្លែងអប្សរាតែដឹងតែរូបនេះរូបអីទេព្រោះយើងបញ្ញាប់ទៅដែរយើងក៏មិនបានទៅសួរនាំពីប្រវត្តិនៃការកសាងហ្នឹងពេលណាទេព្រោះយើងបញ្ញាប់ទៅវិញហើយនេះកន្លែងរូបសំណាកហ្នឹងហើយយើងដើរនេះយើងមើលប្លង់នេះទៅតំណងស្អាតហើយប្លង់កន្លែងថតទៅឃើញស្អាតមែនចាំខ្ញុំចង់វីដេអូខ្ញុំដាក់រូបស្លឹកឲ្យអ្នកទាំងអស់គ្នាមើលថាថតទៅចេញលទ្ធផលមិនចឹងណានេះកន្លែងប្លង់កន្លែងសំណាំចំណាំតែគេចូលថតចឹងណាហើយនេះខ្ញុំចិត្តចេញទៅវិញហ្នឹងពុំមេឃរកភ្លៀងហ្នឹងហើយប្លង់នេះយើងថតពីលើលើរូបតោនេះយើងចិត្តដើរចុះទៅវិញហើយហើយមេឃវារកភ្លៀងដែរចឹងណាទេសភាពស្អាតតែចាំមើលមានឱកាសទៅលេងខែប្រាំងម្ដងយើងដឹងថាសភាពបែបម៉េចចឹងណាខែប្រាំងណាតែខែភាសានេះវាយើងទៅស្អាតតែបើប៉ះភ្លៀងរៀងរាករាក់តិចហើយដូចខ្ញុំមកចង់វីដេអូចឹងនេះយើងបានធ្វើតាណាត្រឡប់ទៅវិញដែរកន្លែងនេះហើយឃើញពូដែលធ្វើការហ្នឹងក៏បានថតគាត់ដែរចឹងណាគាត់នៅម្នាក់ឯងនេះគាត់រៀងចំណាដែរណាម្នាក់ទាំងអស់គ្នាទៅឯអាចជួយជាសគុណគាត់ខ្លះទុកគាត់ហូបកាហ្វេចឹងណាព្រោះគាត់នៅម្នាក់ឯងមើលទៅកំសត់នេះខ្ញុំដើរចេញវិញភ្លៀងរាករាក់មែនតើមកភ្លៀងអត់ដឹងទេបើកថ្ងៃភ្លៀងហើយភ្លៀងរៀងខ្លាំងប៉ុន្តែមួយផ្លែតហើយខ្ញុំយកកាមេរ៉ាទៅខ្ញុំអត់បានច្រកថងហើយខ្ញុំក៏អត់បានយកអាវភ្លៀងយើងគិតថាអត់ភ្លៀងហ៎ឃើញមេឃក្តៅបើកថ្ងៃស្រាប់តែភ្លៀងអញ្ចឹងណាតែចេតនាខ្ញុំបានពាក់អាវខាងក្រៅហ្នឹងវាអាចការពារជំរាបទឹកដែរនេះភ្លៀងរៀងខ្លាំងដែរយើងហើយយើងដើរមកខ្ញុំរត់ហើយកាលហ្នឹងខ្ញុំរត់រត់ខ្លាំងរត់លឿនលឿននេះជារូបភាពស្លឹកដែលខ្ញុំថតហើយរូបលឿងស្អាតចេញមកប្លង់លយខែភាសាមកទៅខៀវខ្ចីលឿងថ្លារូបពិតជាស្អាតមែនតើអស្ចារ្យមែនណាប្លង់ឡើយណាអរគុណសម្រាប់ការទស្សនាអរគ្នា។